មន្ត្រីសង្គមស៊ីវិលនិងយុវជនរស់នៅខេត្តសៀមរាបមើលឃើញថាសប្តាហ៍ថ្ងៃនេះមានកុមារជាច្រើននៅខេត្តនេះត្រូវបានគេប្រើឲ្យលក់វត្ថុអនុស្សាវរីយ៍និងចំណីអាហារជូនភ្ញៀវទេសចរនៅតាមតំបន់អង្គរហើយនៅពេលយប់ពួកគាត់ត្រូវគេបង្ខំឲ្យដើរលក់ចំណីអាហារពីតំបន់មួយទៅតំបន់មួយទៀតនៅតាមផ្សាររាត្រី Pub Street និងភោជនីយដ្ឋានរហូតដល់យប់ជ្រៅអ្នកគ្រប់គ្រងការិយាល័យអង្គការ Liga do ប្រចាំខេត្តសៀមរាបសង្កេតឃើញថាអាជ្ញាធរមិនបានជួយដោះស្រាយនិងទប់ស្កាត់ការកេងប្រវ័ញ្ចកម្លាំងពលកម្មកុមារឲ្យបានពេញលេញនៅឡើយទេដែលជាដើមចោមនាំឲ្យមានការរំលោភសិទ្ធិកុមារលោកថាកុមារមួយចំនួនអាចនឹងមានបញ្ហាសុខភាពនិងខកខានមិនបានរៀនសូត្រអាជីវករណាដែលគាត់ប្រើប្រាស់កម្លាំងកុមារហួសហេតុហើយដែលចូលដល់ការកេងប្រវ័ញ្ចលើកម្លាំងពលកម្មកុមារហើយបើមានករណីនេះគឺត្រូវតែមានវិធានការជាក់ច្បាស់ហើយមាត់ជាប់ដាក់ទោសទណ្ឌវិន័យទៅតាមច្បាប់លើជនអាជីវករទាំងនោះអាជ្ញាធរខេត្តត្រូវគិតគូរនិងពិនិត្យករណីនេះដោយត្រូវត្រួតពិនិត្យទៅលើអាជីវករទាំងឡាយណាដែលគាត់ប្រើប្រាស់ពលកម្មកុមារកាលពីឆ្នាំ2019ក្រសួងការងារបានដាក់ចេញនូវវិធានការហាមឃាត់ដាច់ខាតរាល់ទម្រង់នៃការកេងប្រវ័ញ្ចកម្លាំងពលកម្មកុមារនិងការបង្ខំឲ្យកុមារធ្វើការដើម្បីដោះបំណុល